តុអ្វីមនុស្សស្មងតែងតែរងគ្រោះព្រោះស្នេហ៍មិនថាប្រុងឬស្រីទេជួបតែស្នេហ៍ក្រំគ្រីចិត្តនឹងទីដំបងតែបេះដូងគូកែអណិតដឹងថាស្នេហ៍អូនប្រឌិតតែចិត្តនៅចង់រាក់សាតើថ្ងៃណាទៅទៅពើយល់ដល់ចិត្តបងរំលឹកនឹករឿងកន្លងស្នេហ៍ស្នងបងឆែចិនដាប្រើពាក្យស្រឡាញ់ឲ្យបងចាញ់នឹងមុនវិជាតែទោះតែមានបញ្ហាទើបជីវៈមករកបងពេលណាទើបចិត្តឈប់ឈឺចាប់កុំប្រាប់ថាចាំបងស្លាប់ទើបអូននឹកអណិតបងអោបងនឹកគេមិនដឹងញញេមិនអាសូផងអ្នកហូចរែកបេះដូងរួងចិត្តនូលអងរីរែកស្មងពុននឹងហើយយកចិត្តត្រានត្រៃមិនបាននឹកឃើញបងទីប៉ុន្មានគ្រប់ពេលក៏លានបិទភ្នែកជាកងសាគូចាំទទួលវាលអូនយំយែនៅតែទុកស្មាអស់ផ្អែរំលែកស្នេហ៍សល់ពីគេឈប់ឈឺចាប់កុំប្រាប់ថាចាំបងស្លាប់ទើបអូននឹកអណិតបងអោបងនឹកពីមិនដឹងនាងនេះមិនអាសូផងទឹកភ្នែកហូរជ្រែកបេះដូងរួងចិត្តនូលអងរីរែកសមពុននឹងហើយយកចិត្តត្រានត្រៃមិនបាននឹកឃើញបងទីប៉ុន្មានគ្រប់ពេលក៏លានបិទភ្នែកជាកងសាគូចាំទទួលពេលអូនយំយែកនៅតែទុកស្មាអស់ផ្អែរំលែកស្នេហ៍សល់ពីគេ